ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី channel YouTube admin standard ក៏ដូចជា Facebook page admin standard នៅពេលនេះ admin standard យើងខ្ញុំមានជាអត្តប័ត្រព័រមីនថ្មីចែកជូនដល់ប្រជាជនដល់តាកតងតឹងកម្ពុជាកំពុងពិនិត្យលັດធិបនាំចេញទូររ៉េនទៅកាន់ទីផ្សារចិននេះពេលអនាគតដ៏ខ្លីខាងមុខនេះ លោកវេងសកុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍បាននិមន្តនេះថាក្រសួងកម្ពុជាពិនិត្យអំពីលັດតិភាពក្នុងការនាំចិញ្ចឹមទូរ៉េនទៅកាន់ទីផ្សាររបស់ប្រទេសចិននេះពេលអនាគតដ៏ឆ្ងាយខាងមុខនេះដើម្បីបាទចូលរួមលើកស្ទួយបាទយកអក្សរបាទកឲ្យទទួលបានប្រាក់ចំណូលបាទកាន់តែខ្ពស់ទៅខ្ពស់ទៅថែមទៀតផងនៅក្នុងឱកាសចុះពិនិត្យដំណាំទូរ៉េនរបស់ បានលោកសុកលេងនៅភូមិក្រសាំងឃុំទឹកជ្រៅស្រុកដំបែបើខេត្តត្បូងឃុំកាលពីម្សិលមិញនេះលោកវែងសខុនបានណែនាំឲ្យអគ្គនាយកដ្ឋានកសិកម្មសិក្សាពីលក្ខណ្ឌតម្រូវភူးគបអនាម័យរបស់ទីផ្សារចិនធ្វើដំណាក់តំណងជាមួយនឹងអគ្គរដ្ឋបាលកួយចិនសិក្សាអំពីបែបបត់និងឯកសារតម្រូវបច្ចេកទេសនិងច្បាប់ជាមួយគ្នានេះ ត្រូវសហការជាមួយនឹងបាទភ្នាក់ងារក្រមហ៊ុននាំចិញ្ចស្វាយឬចេកអំបងលឿងដើម្បីស្វាយយល់បន្តតាមអំពីលັດតិភាពនាំចិញ្ចទូរេនកម្ពុជាទៅកាន់ទីផ្សាររបស់ប្រទេសចិននេះពេលអនាគតដ៏ខ្លីមួយវិញទៀតអគ្គនាយកដ្ឋានកសិកម្មដំរូវត្រូវធ្វើបច្ច័យបណ្ឌភិបផ្ទៃដីដាំដុសទូរេននិងទិនផលនៅទូទាំងប្រទេសប្រមជាមួយគ្នាក៏ត្រូវយកចិត្តទុកដាក់ សកសាស្រាវជ្រាវអំពីបច្ចេកទេសដាំដុះជំងឺសារល្អិតនិងបច្ចេកទេសកាយឆ្នៃຕົកដាក់សំស្របទៅបាទទៅតាមស្តង់ដាបាទខេម G A P ជាពិសេសស្តង់ដាបាទទីផ្សារនាំចេញលោករដ្ឋមន្ត្រីក៏បានណែនាំឲ្យមកចាស់ជំការធូរេនត្រូវចងក្រងបੰដុំផលិតឬសហគមន៍ធូរេន នៅតាមតំបន់នីមួយនីមួយដែលមានសក្តានុពលឲ្យមន្តីកសិកម្មរុក្ខាប្រមាញ់ក្នុងនេសាទខេត្តសហការជាមួយនឹងអាញ្ញាធមមូលដ្ឋានជួយរៀបចំសម្របស្រួលលើការងារនេះឲ្យបានរលូននិងឆាប់តាមដែលអាចធ្វើទៅបានលោករដ្ឋមន្ត្រីបានចាត់តុកថាការចងក្រងបੰឌុំផលិតឬសហគមន៍ទូរេននៅតាមតំបន់នីមួយនីមួយនេះវានឹងធ្វើឲ្យឈ្មោះញឬទីផ្សារ ក្រៅប្រទេសកដាប់បាននៅផ្ទៃដីដាំដុះផ្ទៃដីប្រមូលផលនិងបរិមាណផលដែលមានលັດតិភាពគ្រប់គុំឲ្យទីផ្សារបានយកសិទ្ធិនិងអំណាចរបស់បੰដុំឬសហគមន៍តវ៉ាចរចាតម្លៃជាមួយដៃគូចោះកងត្រាឬធ្វើកិច្ចសន្យាផលិតសំខាន់ជាងនេះគឺអាចទៅទួលបានការបੰដុំបੰដាលបច្ចេកទេសនិងលັດតិភាពទៅទួលបានអន្តរជាតិបាទទីប្រភពផ្សេងផ្សេងឡា លោករដ្ឋមន្ត្រីបានបន្ថែមថាដំណាំទូរ៉េនគឺជាដំណាំដែលមានសក្តានុពលផ្នែកសេដ្ឋកិច្ចខ្ពស់ដែលទីមទីបច្ចេកទេសបានណាំតាក់តែងមាកាកំណត់ចំនួនផ្លែក្នុងដំណាំនីមួយៗទៅតាមអាយុកាលការផ្ដាល់ជីនិងទឹកនិងការមើលថែរក្សាការពីជំងឺនិងសត្វល្អិតចង្រៃដោយតម្រូវយកចិត្តទុកដាក់ បាទប្រកាសប្រជាទើបទទួលបានតិន្នផលខ្ពស់មានតម្លាយលើទីផ្សារខ្ពស់ដែលម្ចាស់ចំការទទួលបានចំណូលខ្ពស់ប្រចាំឆ្នាំបាទតាមលោកបាទសុកលែងម្ចាស់ចំការទូរ៉េននៅភូមិបាទករសាំងឃុំតັບជ្រៅស្រុកដំបាយខេត្តត្បូងឃុំបានរីបរ័ព្ភឲ្យដឹងថាលោកបានដាំទូរ៉េនរយៈពេល23ឆ្នាំមកហើយដោយចាប់ផ្ដើមបាទដាំលើផ្ទៃដី3เฮតាជាបੰដាបੰដា ហើយបានពង្រីកផ្ទៃដីដាំដុះរហូតបាន20เฮកតាបច្ចុប្បន្នផ្ទៃដីប្រមូលផលបានចំនួន13เฮកតាដោយទទួលបានទិន្នផលចំនួន100តោនលោកបានបន្តទៀតថាដំណាំទូរ៉េនមានទីផ្សារល្អទាំងក្នុងតំបន់និងនាំទៅកាន់ទីផ្សារជាតិទាំងភ្នំពេញលក់ក្នុងតម្លៃ បា20000រៀលក្នុង1គីឡូក្រាមយោងតាមទូររលែករបស់មន្ទីរកសិកម្មរខាប្រម៉ាញ់នៅនេសាទខេត្តត្បូងឃ្មុំបានឯកដឹងផងដែរថានៅទូទាំងស្រុកដំបាយមានកសិករចំនួន16គ្រួសារមានដីដីដាំដោះសរុប106ហិកតាហើយទៅតាមប្រមូលផលបានប្រមាណ15ហិកតាប៉ុណ្ណោះសល់ពីនេះនឹងផ្ដាល់ផលជាបន្តបន្តនៅពេលខាងមុខ ដោយឡែកនៅទូទាំងខេត្តត្បូងឃ្មុំមានដីដាំដុសទូរ៉េនសរុបចំនួន610ហិកតាដែលមានក្នុងស្រុកមេមត់ពញាក្រែកបាទដំបែនិងស្រុកអូររាំអូវក្នុងនោះផ្ទៃដីប្រមូលផលបានប្រមាណបាទ300ហិកតាទទួលបានទិន្នផលជាមធ្យម4500បាទ48តោនក្នុងមួយឆ្នាំជាចង្វាក់មានស្ដង់ដាសូមជម្រាបលាង